្រុមបង្កក្រុមបាល់ទាត់ជម្រើសជាតិអាល្លឺម៉ង់ត្រូវបានរាយការណ៍ថានឹងមិនកោះហៅកីឡាករសម្បូរបទពិសោធន៍ពីររូបសម្រាប់ការត្រៀមចូលរួមព្រឹត្តិការណ៍ Euro 2024ដែលអាល្លឺម៉ង់ធ្វើជាម្ចាស់ផ្ទះ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកក្រុមម្ចាស់ផ្ទះអាល្លឺម៉ង់ត្រូវបានចាត់ទុកថាជាក្រុមមួយដែលមានប្រៀបក្នុងការប្រជែងជើងឯកពីអឺរ៉ុបបើទោះបីជាគុណផលរបស់ក្រុមទាំងមូលពុំមានស្ថិរភាពក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយក៏ដោយលោក Nagelsmann មានភាពងាយស្រួលជាងមុនបន្តិចសម្រាប់ការកោះហៅកីឡាករដើម្បីត្រៀមចូល Euro 2024ត្បិត UEFA បានប្រកាសកាលពីខែមុនអំពីការបង្កើនចំនួនសមាជិកកីឡាករនៅក្នុងក្រុមពី23ទៅ26នាក់យោងតាមប្រភពពីសារព័ត៌មានអាល្លឺម៉ង់ Bild បានរាយការណ៍ថាខ្សែការពារ Mats Hummels ដែលបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការជួយ Borussia Dortmund ឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រ UEFA Champions League ដែលត្រូវជួបតតាំងជាមួយ Real Madrid និងមិនត្រូវបានកោះហៅចូលក្រុមជម្រើសជាតិអាល្លឺម៉ង់ឡើយទោះបីជាចំនួនកូតាកីឡាករមានការកើនឡើងក៏ដោយដោយឡែកអ្នកសារព័ត៌មានអាល្លឺម៉ង់ Curry Hauf បានផ្ដល់ដំណឹងថាខ្សែបម្រើ Leon Goretzka របស់ Bayern Munich ក៏នឹងមិនមានឈ្មោះក្នុងបញ្ជីក្រុមរបស់លោក Nagelsmann ដែរលោក Nagelsmann ទំនងជាប្រកាសបញ្ជីឈ្មោះកីឡាករដែលត្រូវបានកោះហៅត្រៀមខ្លួនប្រកួត Euro 2024នាថ្ងៃប្រហ័សសប្តាហ៍នេះខណៈមានកីឡាករ7រូបជាប់ឈ្មោះជាស្រេចដែលមានការបញ្ជាក់កាលពីថ្ងៃទឹកដែលមានដូចជាខ្សែការពារ Nico Schlotterbeck របស់ Dortmund ខ្សែការពារ Jonathan Tah របស់ Bayer Leverkusen ខ្សែបម្រើ Alexander Pavlovic របស់ Bayern Munich និងប្រធានក្រុម Manuel Neuer ខ្សែប្រយុទ្ធ Nicolas Fulkrug របស់ Dortmundខ្សែប្រយុទ្ធ Chris Forich របស់ Stuttgart និងខ្សែការពារកណ្ដាល Robin Koch របស់ Frankfurt ក៏នឹងចូលរួមផងដែរ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAM Sport ដើម្បីកីឡា